ញស្វាយអាចមានស្វាយលក់បានច្រើនណាស់2000ជាងដែរមិញហ៎ត្រូវចាប់ដើមចងមួយមួយហើយដោយសារស្វាយវាផ្លែតែក៏ខ្ញុំមកវគ្គមុនទូចទូចតែឡើងខ្ញុំខ្ញុំច្រើនមែនតែជាង2000ដែរ2170ដែរជាងម៉ែតោះក៏តាំងមុខ115ម៉ែត្រ